អមនមេឃាបាទអមដំណើរដោយឪពុកបង្កើតបាទគឺលោកគ្រូអេប៊ូថងបាទមានបាទលោកហ៊ុនចន្ទរាជបាទនឹងឋានៈដឹកនាំគណៈប្រតិភូកលាករផ្សេងផ្សេងទៀតអមដំណើរមកដល់របស់កលាករមឿនមេឃាមេឃាវ័យ26ឆ្នាំបាទកម្ពស់ 1.73 បាទអញ្ចឹងបងប្អូនទាំងអស់គ្នាសូមស្វាគមន៍និងស្វាគមន៍បន្តទៀតបាទលើកទឹកចិត្តបាទជួយទៅដល់ការប្រកួតរបស់កលាករមឿនមេឃាឬក៏អេវរៈខំឈិតភូថងបាទកូនប្រុសបង្កើតរបស់បាទអតរាជកែងចេះជង្គង់ហោះបាទគឺអេភូថងបាទហើយបងប្អូនយើងទៅសើថាមើលមេឃានេះក៏ថាគាត់បានគ្រប់តម្រង់បាទសកលក៏បាន kickboxing ក៏បានឥឡូវនេះការប្រកួតបែប MMA គុណចម្រុះនេះក៏បានហើយឡើងដល់ web ដៃប្រត់ទៀតបាទជាការពិតយើងឃើញការប្រកួត MMA របស់មើលមេឃាគឺប្លែកបាទគឺគាត់ប្លែកគាត់ធ្វើបានល្អការប្រកួតពីរប្រកួតកន្លងមកនៅថ្ងៃចម្រុះបាទទៅសើដល់មើលមេឃាបាទឥឡូវយើងមកមើលការប្រកួតគាត់ប៉ះជាមួយនឹងកីឡាករមកពីតាជីគីស្ថានបាទបេរុសបាទចាំមើលតើតើមេឃានៅតែបន្តយកជ័យជំនះបានបន្តទៀតឬក៏យ៉ាងណានេះគឺជាឱកាសដណ្ដើមបានមេដៃមាសបន្តទៀតហើយបាទសម្រាប់កីឡាករកម្ពុជារបស់យើងគឺមឿនមេឃាបាទអញ្ចឹងអ្វីត្បិតតែកម្ពុជាយើងទទួលបានមេដៃមាសមួយគ្រឿងហើយក្តីប៉ុន្តែវិញ្ញាសាផ្នែកបុរសគឺយើងអត់ទាន់ស្វែងរកឃើញមេដៃមាសទេបាទអញ្ចឹងយើងចាំមើលថាតើមឿនមេឃាអាចជាកីឡាករទី1ដែលដណ្ដើមឬក៏ប្រជែងបានមេដៃមាសជូនកម្ពុជាបានឬក៏យ៉ាងណាបាទអរគុណណាបាញ់មិញឃើញហើយបាទគឺបងប្អូនអ្នកគាំទ្រក៏ដូចជាយុវជនស្ម័គ្រចិត្តបាទកីឡាករកីឡាករនីដែលពួកគាត់ប្រកួតហើយគាត់អង្គុយនៅបាទគឺគាំទ្របាទជាមួយនឹងការប្រកួតបាទនេះគឺឈ្មោះដែលបងប្អូនបានឃើញនៅលើអេក្រង់គឺជាវត្តមានបាទចៅក្រមដាក់ពិន្ទុទាំង3រូបបាទសម្រាប់ការប្រកួតបាទអញ្ចឹងកីឡាករកម្ពុជារបស់យើងបូកទាំងមេឃានេះយើងនៅសល់3នាក់បាទហើយបើចាប់ពីមេឃាទៅសល់2នាក់ទៀតបាទបាទនៅសល់មាសម៉ៅហើយនឹងហ៊ុនកំហៀងបាទហ៊ុនកំហៀងឬក៏ហ៊ុនកនមកស្គាល់ហើយបាទបនអូសាច់ស្អាតណាស់ហ៊ុនកនលើកនេះបាទបាទអរគុណច្រើនបាទយើងទស្សនាជាបន្តបាទអរគុណដល់ភេសជ្ជៈពើកម្លាំងគ្រុតអរគុណដល់គ្រុតអាយអរគុណដល់គ្រុតកូឡាអរគុណដល់ភេសជ្ជៈកីឡា V Active អរគុណដល់ក្រុមហ៊ុនទូរស័ព្ទ Smart ផងដែរបាទទស្សនាបង្គោលក្រហមនេះគឺមឿនមេឃាឬក៏អេវរៈខំឈិតពូថងបង្គោលខៀវគឺបេរុសមកពីតាជីគីស្ថានណាបាទគឺមេឃាគេជំនាញក្នុងការឈោវាយបាទបាទអត់សូវចាប់ច្រើនទេមេឃាបាទហើយអ្នកដែលព្យាយាមចូលចាប់មេឃាក៏ពិបាកដែរគឺមេឃាគាត់ជំនាញក្នុងការវាយកាត់បាទបាទឥឡូវទស្សនាទាត់គោះក្រៅមួយសិនសម្រាប់មើលមេឃាបាទប្រយ័ត្នប្រយែងសម្រាប់មេឃាបាទអ្វីដែលគាត់តាំងចិត្តចង់បានមេដៃមាសឥឡូវការប្រកួតរបស់គាត់បានមកដល់បាទអញ្ចឹងមើលទៅតាមមេឃាអាចដណ្ដើមបានមេដៃមាសទេពីព្រឹត្តិការណ៍ការប្រកួតយុទ្ធគុណជម្រុះជើងឯកអាស៊ីលើកទី2នេះដែលកម្ពុជារបស់យើងធ្វើជាម្ចាស់ផ្ទះបាទជិត1នាទីក្នុងទឹកទី1បាទសម្រាប់ការប្រកួតបាទ5នាទីបាទក្នុង1ទឹកបាទ2ទឹកគឺស្មើ10នាទីហើយសម្រាប់1នាទីបាទបើសិនជាស្មើគ្នាគឺថែម1នាទីបន្តទៀតដើម្បីកាត់សេចក្តីបាទហើយបើនៅស្មើទៅយើងមានលក្ខខណ្ឌផ្សេងផ្សេងទៀតណាលោកណ້ອຍបាទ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 អរគុណទស្សនាការប្រកួតដូចតទៅបាទឥឡូវចូលចាប់រុញបាទក្លេរបស់កីឡាករតាជីគីស្ថានបាទគឺបាទកីឡាករបេរុសបាទពីដៃ3ដៃរបស់បេរុសបាទមេឃាព្យាយាមចាប់គ្រៀកកទៅកាន់បេរុសបេរុសព្យាយាមប្រើកណ្ដាប់ដៃវាយទៅលើពោះទឹករបស់បាទមេឃាបាទឥឡូវព្យាយាមចាប់ឲ្យសម្រាប់បេរុសបាទមេឃាក៏ព្យាយាមចាប់ដៃដែរអូអត់ទេបាទអញ្ញាកដាលក៏បំបែកបាទបាទបាទទស្សនាជាបន្តទៀតបាទក្បែរនឹងពាក់កណ្ដាលផ្លូវហើយនៅក្នុងទឹកទី1បាទប្រិមត្តទូតនិកជនបាទជួយសែបន្ថែមលើកទៅចិត្តដល់កីឡាករកម្ពុជារបស់យើងបាទតតក្រោមពីបេរុស
បាទមួយពីរសិនសម្រាប់មើលមេឃាកំពុងតែរោប្រឡោះណាមួយឱកាសណាមួយល្អក្នុងការចូលវាជាបន្តទៀតបាទញាក់មួយពីរសិនសម្រាប់មេឃាបាទការប្រកួតនេះមេឃាឃើញដៃគូរបស់គាត់គឺខ្ពស់បាទហើយកដាញជាងបាទកដាញជាងមែនទេទៅថ្លឹងទម្ងន់ចុងក្រោយមេឃាគឺ67 7បាទហើយបេរុនគឺ71គីឡូពេញតែម្ដងបាទបាទយើងក្រោម71អីមកលើសមកលើសបាទមកលើសបាទឥឡូវចូលក្លេជាថ្មីម្ដងទៀតសម្រាប់បេរុសបាទបេរុសគេធ្ងន់ជាងតិចអាចូលកោរបស់មើលមេឃាវិញចាប់អូបាទព្យាយាមចូលចាប់មេឃាព្យាយាមចាប់អោបតកងចកេះឬក៏ដងខ្លួនរបស់បេរុសត្រពេលបេរុសព្យាយាមរើបំរាស់ហើយប្រើមួយដៃឆ្វេងបាញ់មិញវាយទៅលើផ្ទៃមុខរបស់មេឃាបាទបាទជម្រាបណាកីឡាករទាំងអស់បើសិនជាគាត់មកផ្លត់ចេញទៅខាងក្រៅបរិវេណណាបាទបាទបរិវេណរង្វង់នៃការប្រកួតហ្នឹងគឺ3ដងគឺអាញាកដាលគាត់ប្រើឆាន់ទីលុសិតគឺបិឈប់បាទតែម្ដងបាទខុសលក្ខន្តិកៈបាទបាទបាទ2នាទីជាងទៀតនៅក្នុងទឹកទី1ឬក៏2នាទីចុងក្រោយសម្រាប់ទឹកទី1បាទមួយដៃឆ្វេងទាត់ក្រោមរបស់មេឃាចាប់ជើងជាថ្មីបេរុសឯបេរុសបាទស្រឡាញ់ជើងក្រោមមកចាប់ទៀតហើយបេរុសបាទបន្តែចាប់2ដង3ដងអត់ទាន់មានផ្លែផ្កាទេសម្រាប់បេរុសបន្តែយ៉ាងណាបាទព្យាយាមវាយបន្តទៀតបាទព្យាយាមក្លេ3ដងឲ្យលើកនេះ3ដងហើយបាទរុញសង្កត់បន្តបាទពីបាទការប្រើបាទខ្នងដៃបាទឬក៏ដៅដៃឆ្វេងរបស់បេរុសបាទ2ដៃ3ដៃវាយទៅកាន់ពោះរបស់បាទមេឃា2ដៃ3ដៃអូយវាយពីចំហៀងបាទឆ្វេងផងស្ដាំផងឥឡូវយ៉ាងម៉េចហើយមេឃាបាទគោះ2ដៃយ៉ាងណាមេឃាស៊ូប្រឹងប្រែងឡើងវិញមេឃាបាទប្រឹងប្រែងណាសម្រាប់មេឃាបាទស្របពេលដែលបេរុសគៀបជាយឹមនៅពីលើគៀបសង្កត់អត់ឲ្យរើទេបាទយ៉ាងណាតែទៅបន្តទៀតក្តាប់ដៃរបស់បេរុសអូយបាទទឹកមួយយើងឃើញហើយថាបេរុសគេធ្វើបានល្អជាងបាទបន្ទុកក៏បានល្អជាងហើយបាទសម្រាប់ទឹកមួយយ៉ាងណាមិនធ្វើពេលវេលាយូរនៅសល់បាទមួយនាទីជាងក្នុងទឹកទី1យូរនៅសល់5នាទីទៀតនៅក្នុងទឹកទី2បាទឥឡូវយើងទស្សនាបន្តសិនបាទសម្រាប់ពេលវេលា1នាទីចុងក្រោយនៅក្នុងទឹកទី1បាទព្យាយាមប្រើកណ្ដាប់ដៃទៅបន្តទៀតរបស់បេរុសមួយដៃស្ដាំអូយល្អណាស់កន្លែងពីបេរុសបាទមេឃាក៏ព្យាយាមរើបំរាស់នៅខាងក្រោមហ៎បាទបាទទស្សនាជុងគុងណែរបស់បេរុសបាទជុងគុងរបស់បេរុសមួយដៃពីរដៃរបស់បេរុសទៅបន្តទៀតហើយយ៉ាងណាហើយបាទមេឃាបាទជុងគុងឆ្វេងរបស់បេរុសបាទព្យាយាមយកដៃទៅសង្កត់បាទផ្ទៃមុខរបស់មេឃាមេឃានឹងក៏ព្យាយាមរើបំរាស់ប៉ុន្តែរើពិបាកក្នុងការរើបាទព្រួយបាទគឺបេរុសគេសង្កត់ធ្ងន់មែនទែនពីលើបាទណែជង្គង់ក៏ឡើងគៀបបន្តទៀតពីបេរុសមួយដៃស្ដាំពីរដៃ3ដៃបន្តទៀតរបស់បេរុសបាទចិត្តចាប់ឲ្យទឹកទី1សល់តែប្រហែលជា20វិនាទីទៀតបាទទស្សនាជាបន្តបាទព្យាយាមក្លេទៅជាបន្តទៀតអត់ឲ្យរបូតទេបាទមេឃាក៏ព្យាយាមរើបំរាស់ពីការក្លេរបស់ដៃគូណាលោកឡយបាទគឺថាប្រើកម្លាំងច្រើនណាប្រើកម្លាំងបាទចង់ហត់ណាស់បាទទំនាំតែរើបំរាស់រួចម្ដងណាអ្នកដែលក្លេគេនឹងក៏ហត់ដែរបាទខ្ញុំប្រើកម្លាំងឥឡូវចាប់ហើយបាទទឹកទី1អូយបាទមេឃាប៉ះដៃគូវគ្គផ្ដាច់ព្រត់នេះគឺប៉ះដៃគូមិនធម្មតាមែនតើទៅឡើងមកដល់វគ្គនេះគឺសុទ្ធសឹងតែជាកីឡាករដែលជើងខ្លាំងទាំងអស់ហើយបាទបាទអញ្ចឹងអរគុណច្រើនទឹកទី1ក៏បានបញ្ចប់ពីក្នុងឱកាសនេះខ្ញុំបាទទាំងពីរអ្នកក៏អរគុណទៅដល់បាទភេសជ្ជៈកីឡា V-Active ដែលមាន3រសជាតិគឺភេសជ្ជៈកីឡា V-Active ភេសជ្ជៈកីឡា V-Active ក្រហមនិងភេសជ្ជៈកីឡា V-Active បៃតងដែលផលិតឡើងយ៉ាងសម្រិតសម្រាំងពីវត្ថុធាតុដើមគុណភាពល្អបំផុតនិងទឹកកាបូណាតដែលមានកម្រិតសារធាតុរ៉ែខ្ពស់ដែលមានសារៈប្រយោជន៍ដល់សុខភាពនិងការរស់នៅប្រចាំថ្ងៃភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាពីសារភេសជ្ជៈកីឡា V-Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក
បាទយើងទស្សនារូបភាពបង្ហាញជូនបាទកាលពីទឹកទី1បាទជាមួយនឹងចង្វាក់ដែលវាយពីប្រយោលគឺមើលទៅមេឃាគាត់មានប្រៀបក៏ប៉ុន្តែជាមួយនឹងការចូលចាប់នេះគឺពិបាកមែនទែនបាទជាមួយនឹងកីឡាករអឺ TJ គីស្ថានបាទគឺបេរុសបាទនេះអូហូយបាទទាញឡង់មកជាជង្គង់ស្ដាំនេះបាទគឺបាទអ្នកគ្រប់គ្រងរបស់បាទកម្ពុជាគឺចូលរួមទស្សនាបាទច្រើនមែនទែនជាមួយនឹងបាទកថានេះគឺអាចនិយាយបានថាជាមហាព្រឹត្តិការណ៍ដែលកម្ពុជាយើងទទួលសិទ្ធធ្វើជាម្ចាស់ផ្ទះបាទជាលើកទី1ដែលកម្ពុជាយើងរៀបចំធ្វើហើយជាលើកទី2នៅក្នុងព្រឹត្តិការណ៍ Asian MMA Championship នេះផងដែរបាទយើងទស្សនាការប្រកួតទឹកទី2ជាបន្តទៀតបាទអេវរៈខំឈិតភូតងឬក៏មើលមេឃាបង្គោលក្រហមរីឯក្លាកូប៊ីរុសបាទស្ថិតនៅបង្គោលខៀវបាទមើលមេឃាគាត់ព្យាយាមបាទអត់ចង់ចូលចាប់ទេក៏ប៉ុន្តែក្លាកូនោះគាត់ថាដឹងតែដៃមើលមេឃាល្អអញ្ចឹងគាត់បាទព្យាយាមអត់នៅចង់ប្រយោលប្រមាណទេបាទគាត់ព្យាយាមចាប់ជាបន្តទៀតនេះអូយបាទលេងចាប់លើកជើងទាំងពីរតកមកបោកផ្ដួលតែម្ដងបាទមើលមេឃាយ៉ាងណាគឺគាត់ស៊ូមែនតើបាទសម្រាប់ទឹកទី1ឥឡូវនេះចូលមកទឹកទី2ជាបន្តទៀតបាទមិនដឹងថាមើលមេឃាគាត់អាចថានឹងមានវិធីដើម្បីក្នុងការដកបាទដោះក្លេរបស់កីឡាករបាទបេរុសបានឬក៏យ៉ាងណាបាទចូលមកដល់វគ្គនេះគឺសុទ្ធតែវគ្គគឺថាកីឡាករល្អល្អមានសមត្ថភាពដូចគ្នាទើបឡើងមកដល់វគ្គដៃព្រាត់បាទស្របពេលដែលរូបមន្តឬក៏ច្បាស់គឺគីឡូគឺ71ចុះក្រោមអញ្ចឹងកីឡាករបាទបេរុសរបស់ទីជេគីស្ថាននេះគឺ71គីឡូក្រាមត្រឹមរីឯយើងបានតែ67អញ្ចឹងគឺថារៀងចាញ់ប្រៀបធួនកម្លាំងឬក៏មៀតផងដែរណាបាទលេងច្បាប់តាមចូលទៅវាយបាទខ្លីៗ3 4ដៃរបស់កីឡាករបេរុសបាទដំទៅជាបន្តទៀតមើលមេឃាកំពុងតែព្យាយាមអូហូយបាទសោកស្ដាយបាទប៉ិតជាសោកស្ដាយបាទសម្រាប់កីឡាករមើលមេឃាបាទគាត់ក៏ថាខឹងខ្លួនឯងដែរគាត់ថាมันអាចដោះក្លេបានគាត់អត់សុខចិត្តអត់គួចាញ់ទេណាគាត់អត់គួចាញ់ទេប៉ុន្តែបាទលោកអញ្ញាកដាលមើលថាកីឡាករមើលមេឃាគាត់มันអាចបាទมันអាចដោះក្លេកីឡាករបេរុសបានគឺលោកប្រើចន្ទានុសិទ្ធក្នុងការប្រកួតនេះគឺបញ្ចប់ការប្រកួតត្រឹមតែពាក់កណ្ដាលផ្លូវនេះទឹកទី2នេះតែម្ដងបាទអញ្ចឹងយើងចូលរួមអបអរសាទរទៅដល់បេរុសហើយក៏សោកស្ដាយទៅដល់មើលមេឃាបាទយ៉ាងណាក៏គាត់បាទតស៊ូព្យាយាមអស់ពីលទ្ធភាពសម្រាប់ការប្រកួតនេះដែរបាទយ៉ាងណាយើងនៅសល់ការប្រកួតបាទកីឡាករកម្ពុជារបស់យើងគឺនៅសល់2រូបទៀតបាទមានកីឡាករហ៊ុនកំហៀងឬក៏ហុងកនបាទត្រៀមធ្វើការប្រកួតជាមួយនឹងកាសាស្ថានបាទរីឯកីឡាករមាសម៉ៅត្រូវធ្វើការប្រកួតក្នុងតំណែងគូទី15គូចុងក្រោយបាទក៏ត្រូវប៉ះជាមួយនឹងកីឡាករកាសាស្ថានដូចគ្នាបាទអញ្ចឹងសោកស្ដាយសម្រាប់ថ្ងៃនេះគឺ3រូបបាទកីឡាករ3រូបរបស់យើងគឺมันតន់ទទួលបានជ័យជំនះឬក៏មេដៃមាសទេប៉ុន្តែរងបរាជ័យក៏យើងទទួលបានចំណាត់ថ្នាក់លេខ2ឬក៏មេដៃប្រាក់ផងដែរបាទនេះគឺបាទវត្តមានរបស់អ្នកទស្សនាយ៉ាងច្រើនកុះកតែយ៉ាងណាដែរចំណុចត្រង់នេះបាទដូចជាมันតន់ប្រកាសលទ្ធផលជាផ្លូវការឬក៏យ៉ាងណាបាទនេះកីឡាករមើលមេឃាបាទត្រូវជាមួយនឹងថា VP ប្រយោលអត់ទេតែពេលដែលចូលចាប់នឹងគឺត្រូវជាមួយនឹងកណ្ដាប់ដៃរបស់កីឡាករបេរុសច្រើនបាទយ៉ាងណាទៅហើយជាមួយនឹងហើយសម្បត្តិទាំងពីរនេះហ្នឹងក៏ខន្តីអធិស្ឋានបើសិនជាមួយនឹងការអានជាមួយនឹងស្នៀងរបស់កីឡាករបរទេសក៏ដូចជារូបមន្តនៃការប្រកួតនេះព្រោះច្បាប់នៃការប្រកួតនេះក៏ខុសពីការប្រកួត MMA ធម្មតាដែរបាទបាទបាទអញ្ចឹងអរគុណណាស់បាទអូយបាទអ្នកគ្រប់ត្រូលបាទកំពុងតែបាទគឺទស្សនាបាទជាមួយនឹងការប្រកួតបាទអញ្ចឹងការលើកដៃបាទគឺចាញ់ឈ្នះបាទសម្រាប់កីឡាករទាំង
2យើងដឹងហើយថាការប្រកួតនេះបាទគឺកីឡាករមកពីតាជីគីស្ថានបាទបាទគឺជាអ្នកចូលបានជ័យជំនះប៉ុន្តែយើងបានឃើញហើយការប្រឹងប្រែងរបស់មេឃាគឺពិតជាប្រឹងប្រែងធ្វើបានល្អមែនទែនមុនឡើងមកដល់វគ្គដាច់ព្រាត់នេះឆ្លងកាត់ការប្រកួតពីរប្រកួតបាទអញ្ចឹងអបអរសាទរទៅកាន់វីរុសបាទមកពីតាជីគីស្ថានដែលបានយកឈ្នះបាទគឺខ្លាំងរបស់យើងគឺមើល